អណាកូនហើយកូនគេងទៅប្រលឹងពេលពើកូនគុំយំ ឪច្រៀងបំពេសូរងំ កូនហើយគុំយំខ្លាចសត្វខំ ឯសត្វស៊ីមនុស្សមានពីរយ៉ាង ឪនឹងត្រដាងឲ្យកូនចាំ ដល់កូនធំឡើងត្រូវចំណាំ ឪនឹងផ្ដែផ្ដាំដូចនេះថា សត្វទេមួយនោះគឺសត្វល្ងង ភ្នែកធំត្រនងខ្លាំងអស់ចា មានច្រើនពាសពេញក្នុងលោកា ចាំស៊ីមនុស្សណាខ្ជិលរៀនសូត្រ សត្វល្ងងស៊ីមនុស្សឲ្យខ្វាក់ភ្នែក សត្វនេះចំឡែកស៊ីរហូត វាស៊ីបញ្ញាមនុស្សរាប់កោត ខ្ជិលមិនរៀនសូត្រល្ងងស៊ីបាន ឯសត្វទីពីរគឺសត្វក្រ កូនគុំត្រេកអរណាកល្យាន ភ្នែកវាធំធំប៉ុនប៉ុនចាន ចាំស៊ីសន្តានមនុស្សរាយមាយ សត្វក្រស៊ីមនុស្សឲ្យថោកទាប ឲ្យដល់សង្ភាពគេមើលងាយ ខ្ជិលមិនធ្វើការចាយខ្ចាំងខ្ជាយ ដេកចាំទំនាយឲ្យមានឯង ណែកូនសំឡាញ់ថ្លើមប្រមាត់ ល្ងងក្រកាចពិតពូកែស្វែង ដើរចាប់មនុស្សស៊ីសពកន្លែង មិនមានកោតក្រែងខ្លាចនរណា ប៉ុន្តែអ្នកណាខំព្យាយាមភ្ញាក់ស្មារតីភ្លាមហើយ ឧស្សាហ៍ប្រឹងប្រែងរៀនសូត្រនិងធ្វើការ ក្រល្ងងទ្វេហាមិនស៊ីឡើយ។